បាទជារសួរបងហ្នឹងហើយនៅថ្ងៃនេះគឺខាងក្រុមហ៊ុនរបស់ខ្ញុំគឺក្រុមហ៊ុនតឹកជីកម្មជេរ៉ូយ៉ាល់តែតងទៅលើការតាំងពិព័រណ៍នៅនេះគឺយើងសង្កេតឃើញថាមានបងប្អូនប្រជាពលរដ្ឋជាច្រើនដែលគាត់បានមកចូលរួមនៅក្នុងកម្មវិធីបុណ្យអំទុកគាត់បានចូលរួមមកគាត់បានមកចូលមើលកម្មវិធី concert នៃកម្មវិធីទទួលរបស់បាយ័នផងអញ្ចឹងជាកម្មវិធីដែលល្អដែលយើងអាចដាក់បង្ហាញអីឲ្យគាត់ស្គាល់ពីផលិតផលនៃតឹកជីកម្មរបស់យើងកាន់តែច្រើនដែរអញ្ចឹងបងចាបងចាតែតងមួយខាងហ្នឹងក៏យើងលក់ម្ហូបបងចាបងមានប្រភេទប្រហិតប្រភេទសាយ៉ប្រភេទជើងមាន់ពងស្លាប់មាន់ពងហើយជាមួយនឹងទ្រីងបងភេទជ្ជៈក៏តើជាក់ស្ដែងឆ្នាំមុនខ្ញុំឃើញមានការសន្ទុះនៃការគ្រប់គ្រងហើយនឹងភ្ញៀវបើជាបងយកគាត់ចូលមកច្រើនបងអញ្ចឹងបើយើងចង់មកលក់នៅនេះដើម្បីឲ្យឃើញថាអូយើងលក់ដាច់លឹងលក់អីចឹងណាបងតែតើមួយប្រជាពលរដ្ឋដែលគាត់មកហ្នឹងគាត់អាចចូលទិញច្រើនបងចូលទិញច្រើនមែនទែនតែតើមួយស្តង់ខ្ញុំមកបងចាបងចាឲ្យសន្ទុះប្រជាពលរដ្ឋគាត់មកគាត់រៀងច្រើនច្រើនក៏គង់មែនទែនណាបងថ្ងៃនេះចំពោះខ្ញុំមានការសប្បាយរីករាយលើការតាំងពិព័រណ៍មួយយប់នេះបងមានអារម្មណ៍ថាវាមានមនុស្សច្រើនឆ្នាំនេះដូចផ្លែកបងវាបាទមានអ្នកគ្រប់គ្រងច្រើនទៅលើផលិតផលរបស់យើងបងលើការប្រម៉ូសិនយើងមានដូចជាទិញមួយយួរថែមជូន2កំប៉ុងបើយើងទិញចាប់ពី2យួរឡើងទៅយើងថែម4កំប៉ុងហើយនឹងមានការអំវិលកងនិយាយទៅមានការគ្រប់គ្រងខ្លាំងណាស់បងដោយសារអាវ៉ាន់យើងគឺមានគុណភាពល្អអញ្ចឹងណាបងចា៎និយាយទៅប្រម៉ូសិនថ្ងៃហ្នឹងគឺទិញសិល័យ3ដុំគឺថែមប្រម៉ូសិនថែមជូន1ដុំបាទនេះជាចំណាប់អារម្មណ៍របស់អាជីវករបាទដោយឡែកសម្រាប់ក្រុមបងប្អូនដែលកំពុងតែលក់ដូរម្ហូបនៅតាមបរិវេណនៃដងផ្លូវការរៀបចំដោយអាជ្ញាធរក៏បានបង្ហាញក្តីសប្បាយរីករាយយ៉ាងខ្លាំងផងដែរក៏ថាបនអំទូកឆ្នាំនេះមិនត្រឹមតែពលរដ្ឋមកច្រើនហើយសប្បាយទេថែមទាំងលក់ដាច់ខ្លាំងទៀតតាំងតែពីរសៀលគឺលក់ដាច់អត់មានពេលសម្រាប់ទេដាច់បាយដាច់ទឹកអស់ហើយបាទយ៉ាត់ខ្សោចាប់ដោយសារតែលក់បាទដាច់ខ្លាំងពេកដាច់ខ្លាំងពេកបាទឥឡូវស្ដាប់អ្នកលក់ដូរម្ហូបម្ដងទូរទស្សនវិជ្ជាជនបាទឆ្នាំនេះយើងឃើញថាមានប្រជាពលរដ្ឋច្រើនមែនទែនបាទមកចូលរួមកម្មវិធីអបអរសាទរកម្មវិធីបន់អំទូកបដាបទីនិងសុភព្រះខែអមបកបាទអញ្ចឹងយើងឃើញថាច្រើនមនុស្សច្រើនមែនទែនហើយក៏មានស្តង់ជាច្រើនផងដែរបាទមានការប្រគំតន្ត្រីជាច្រើននៅកោះពេជ្រនេះបងបាទហើយយើងឃើញថាប្រជាពលរដ្ឋពិតជាសប្បាយរីករាយមែនទែនក្នុងឆ្នាំនេះបាទអញ្ចឹងទិញរបស់មួយចំនួនដែលជាការផ្ចោតម្លៃក្នុងឱកាសបន់អំទូកនេះបាទអញ្ចឹងគ្រងនឹងទិញរបស់របរឥឡូវនេះទិញបានពុកកូរីស្វេតដែរបាទហើយមានរបស់ជាច្រើនទៀតដែលយើងអាចទិញបានដោយសារមានការបញ្ចុះតម្លៃច្រើនបាទមកកោះពេជ្រនេះមានអារម្មណ៍ថាសប្បាយហើយមនុស្សច្រើនហើយមួយថ្ងៃហ្នឹងខ្ញុំមកតាំងពីបាយខ្ទង់ម៉ោង2ដើរមកជុំវិញផងនៅនេះមានស្តង់ច្រើនហើយនឹងមានការតេសជាមួយនឹងទ្រីងក៏ដូចជាម្ហូបច្រើនដែរហើយខ្ញុំក៏បានតេសច្រើនដែរបាទចាទ្រូទស្សនិកជនឃើញថាទឹកមុខសភាបងប្អូនយើងមួយណាក៏សោចដែរចាមួយណាក៏សោចមួយណាក៏ញញឹមឲ្យអ្នកលក់ស្អាតស្អាតទៀតអូគ្មានចេញទេចាគ្មានចេញពីនឹងទេពិសេសកន្លែងហូបចុកចាកន្លែងហូបចុកព្រោះថាលក់ទឹកក៏ដាច់លក់កន្លែងម្ហូបអាហារហ្នឹងក៏ដាច់ដែរចាពីព្រោះពេលតែដើរហត់ហត់ទៅមិនរកអីញ៉ាំចារកញ៉ាំឲ្យពេលខ្លះអ្នកលក់ខ្លះគាត់លក់ដាច់ពេកហ្នឹងគាត់ភ្លេចអស់
ចាស់ភ្លេចអស់ភាពហត់នឿយហ្នឹងណាតារួចទៅបានដឹងថាអូយអស់ខ្យល់ចាអស់ខ្យល់បណ្ដាលលក់ដាច់ខ្លាំងពេកទៅគឺគាត់រីករាយចារីករាយជាមួយនឹងម្ហូបអាហារឆ្ងាញ់ឆ្ងាញ់ទុកដាក់មានអនាម័យល្អហើយភ្ជាប់ជាមួយនេះផងដែរខាងអង្គភាពអ្នកការពារអ្នកប្រាស្រ័យនឹងកិច្ចការប្រកួតប្រជែងនឹងការខ្លាចបន្លំនៃក្រសួងពាណិជ្ជកម្មរបស់រាជធានីភ្នំពេញដែលហៅកាត់ថាកបបនោះក៏បានធ្វើការចុះណែនាំជូនដល់បងប្អូនអាជីវករដែលជាអ្នកលក់ដូរនិងសម្ភារៈប្រើប្រាស់ផ្សេងៗនៅតាមស្តង់ចានៅក្នុងឱកាសនៃព្រឹត្តិការណ៍បុណ្យអុំទូកបណ្ដែតប្រទីបសំពះប្រខែនិង